សូមជួនរឿងស្វាស្មោះត្រង់ស្វាតូចមួយឈ្មោះចន្ទ្រាដែលមានចិត្តសុចរិតនិងសប្បាយរីករាយភ្លាមនោះចន្ទ្រាបានឃើញកំត្រកចេកមួយធ្លាក់នៅលើដីអូនេះជារបស់អ្នកណាចន្ទ្រាឃ្លានណាស់ប៉ុន្តែគាត់គិតអំពីសុចរិតភាពខ្ញុំមិនអាចយករបស់អ្នកដទៃបានទេដូច្នេះចន្ទ្រាចិនដាស្វែងរកម្ចាស់កន្ត្រកណាបាត់ជែកទេនៅជិតផ្ទះតូចមួយមានយាយមីឡាកំពុងសោកស្ដាយយាយបាត់ជែកទាំងអស់ហើយចន្ទ្រាប្រគល់កន្ត្រកចេកទៅយាយដោយស្មោះត្រង់នេះជារបស់យាយមីឡាមានចិត្តរីករាយយ៉ាងខ្លាំងសុចរិតនឹងនាំសំណាងល្អព្រះព្រៃបានលេចចេញដើម្បីរង្វាន់សុចរិតភាពអ្នកបានធ្វើល្អណាស់ចន្ទ្រាជែកដុះពេញព្រៃដោយសារកម្មល្អអរគុណណាស់ចាប់តាំងពីថ្ងៃនោះមកស្វាចន្ទ្រាតែងតែជាសត្វសុចរិតនាំមកសុភមង្គល